ខ្ញុំនឹងធ្វើការចែកចម្លែកផ្នត់គំនិតរបស់សេដ្ឋីហើយនឹងសកម្មភាពអរិយាប័ត្រសេដ្ឋីគេធ្វើម៉េចបាទតើដើម្បីខ្លះទៅជាអ្នកមានកត្តាអីខ្លះទាមទារថាយើងកើតនៅក្នុងតកោអ្នកមានទាមទារថាយើងត្រូវតែរៀនជាប់នៅសាកលវិទ្យាល័យឬក៏យ៉ាងម៉េចនោះខ្ញុំនឹងធ្វើការចែកចម្លែកជូនបងប្អូនបាទហើយខ្ញុំគិតថាការចែកចម្លែកនេះវាជាប្រយោជន៍ច្រើនណាស់សម្រាប់បងប្អូនយើងដែលចង់មានឱកាសខ្លះទៅជាអ្នកមានហើយពេលខ្លះយើងម្នាក់ម្នាក់តែងតែកើតຕົកមិនសុខចិត្តណាកើតក្នុងតកោអ្នកក្រដូចជារៀនបានតិចមិនមានឱកាសខ្លាយជាអ្នកមានអីចឹងអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការចែកម្លែកពាក់ព័ន្ធនឹងផ្នែកគណិតសេដ្ឋីក៏ដូចជាអរិយប័ត្ររបស់សេដ្ឋីបាទហើយនឹងឆ្លើយសំណួរបងប្អូនយើងមួយចំនួនដែលពាក់ព័ន្ធនឹងការគិតកន្លងមកបាទវាដូចជាបង្អាប់ខ្លួនឯងបន្ទាបខ្លួនឯងមិនឲ្យតម្លៃខ្លួនឯងអញ្ចឹងគឺថ្ងៃនេះខ្ញុំនឹងធ្វើការចែកម្លែកជូនបងប្អូនហើយបន្ទាប់ពីខ្ញុំធ្វើការចែកម្លែកទៅហើយបងប្អូនផ្ទៀងផ្ទាត់ទៅលើខ្លួនឯងវិញថាតើដែលយើងធ្វើសប្តាហ៍នេះវាត្រឹមត្រូវបាទដែលអ្នកមាននឹងមហាសទ្ធិគេកំពុងធ្វើអត់បាទបើសិនជាបងប្អូនយើងសម្រេចចិត្តថានៅក្នុងមួយជីវិតនេះយើងចង់ខ្លាយជាអ្នកមានមួយជីវិតនេះយើងចង់ខ្លាយជានេះអ្នកនេះចង់ខ្លាយជាអ្នកនោះចង់ខ្លាយទៅជាសទ្ធិចង់ខ្លាយទៅជាអង្គញាចង់ខ្លាយទៅជាអាយដំណាតើវាតកតងអីខ្លះហើយខ្ញុំមើលឃើញមនុស្សមួយចំនួនគាត់តែនិយាយថាបើសិនជាយើងចង់ខ្លាយទៅជាអ្នកមានចង់ខ្លាយទៅជាអ្នកធំលុះណាតែយើងមានខ្សែបាទវិជ្ជាការពិតមែនហើយប៉ុន្តែវាមិនទាំងអស់ទេទោះបីយើងមានខ្សែប៉ុន្តែយើងអត់មានអរិយប័ត្រអ្នកធំអត់មានអរិយប័ត្រសទ្ធិហ្នឹងក៏ទៅរួចដែរបាទអញ្ចឹងហើយគឺថ្ងៃនេះខ្ញុំនឹងធ្វើការចែកមេលហើយបងប្អូននឹងបានយល់ថាតើអរិយប័ត្ររបស់អ្នកមាននិងអរិយប័ត្ររបស់អ្នកក្រយើងហ្នឹងខុសគ្នាយ៉ាងម៉េចបាទបាទអញ្ចឹងនៅក្នុងអ្វីដែលខ្ញុំធ្វើការចង់ចែកចម្លែកនេះគឺពាក្យថាមានបងប្អូនទាំងគ្នាគឺខ្ញុំអត់តន់សំដៅដល់លុយទេណាបងប្អូនណាគឺពាក្យថាមាននៅក្នុងនេះគឺមាន mindset មានផ្នត់គំនិតគឺជាអ្នកមានណាផ្នត់គំនិតគឺជាអ្នកមានសិនមិនតន់ដល់និយាយអំពីលុយទេពីព្រោះលុយវាកើតក្រោយទេណាលុយកើតក្រោយអញ្ចឹងគឺនៅពេលដែលផ្នត់គំនិតអ្នកមានកើតឡើងហើយលុយនឹងកើតតាមក្រោយពីព្រោះលុយត្រូវបានកើតដោយផ្នត់គំនិតអ្នកមានណាបំណត់កំណត់អ្នកមានគឺជាអ្នកបង្កើតលុយបាទអូខេអញ្ចឹងហើយតកតងនឹងមុននឹងឈានទៅដល់និយាយអំពីមានទ្រព្យសម្បត្តិនៅក្នុងពេលនេះខ្ញុំនឹងបញ្យលនឹងទៅចែកជាមួយបងប្អូនឲ្យយល់អំពីការគិតដើម្បីខ្លាយទៅជាអ្នកមានឬក៏ផ្នត់កំណត់អ្នកមាននេះវាជារឿងដែលសំខាន់ណាជារឿងដែលសំខាន់អញ្ចឹងបងប្អូនកន្លងមកអាចមួយចំនួនតែងតែគិតថាដើម្បីខ្លាយទៅជាអ្នកមានលុះណាតែកើតក្នុងតកោអ្នកមានឬក៏អាចនឹងរៀនបានច្រើនឬក៏មានខ្សែជាអ្នកមាននោះជាការគិតត្រឹមត្រូវមួយផ្នែកតូចប៉ុន្តែធៀបពិតទៅគឺដើម្បីខ្លាយទៅជាអ្នកមានគឺគេនិយាយអំពីកំណត់ជាមុនសិនបាទពីព្រោះអ្វីទាំងអស់កើតឡើងនៅលើโลกនេះគឺវាពាក់ព័ន្ធនឹងកំណត់ផ្នត់កំណត់អ្នកមានបើសិនជាថ្ងៃនេះបងប្អូនអត់មានឆន្ទៈនៅក្នុងការសិក្សារៀនសូត្រអ្វីមួយទេអញ្ចឹងគឺបងប្អូនមិនមានឱកាសជាអ្នកចេះដឹងទេអញ្ចឹងមានន័យថាយើងចាប់ផ្ដើមប្រាប់ខ្លួនយើងថាយើងជាអ្នកមានណាចំណុចដំបូងណាចំណុចដំបូងដែលយើងត្រូវធ្វើគឺប្រាប់ខ្លួនយើងថាយើងជាអ្នកមានដោយភាពជឿជាក់ហើយជឿជាក់ថាយើងខ្លាចទៅជាអ្នកមានពិតប្រាកដណាអញ្ចឹងបងប្អូនខ្លះគេថាវាមិនដែលគ្រាន់តែគិតថាយើងខ្លាចទៅជាអ្នកមានហើយយើងទៅជាអ្នកមានបាទអញ្ចឹងនេះគឺជាផ្នត់កំណត់មួយគឺជា mindset ដែលយើងត្រូវគិតត្រូវសរេឲ្យចូលថាយើងគឺជាអ្នកមានណាយើងគឺជាអ្នកមានហើយរហូតដល់មានកម្មវិធីម្ដងម្ដងស្រែកថាខ្ញុំជាអ្នកមានហើយគេថាយើងឆ្កួតណាគេថាយើងឆ្កួតតាមពិតមុននឹងខ្លៅទៅជាស្អីមួយលុះណាតែយើងដាំពូជហ្នឹងណាដាំពូជខ្លៅទៅជាអ្នកមានដល់ពេលយើងចាប់ផ្ដើមគិតថាយើងខ្លៅទៅជាអ្នកមានពេលនោះក៏យើងចាប់ផ្ដើមថាអ្នកមានគេធ្វើម៉េចណាទីមួយគ្រាន់តែចង់ឯងអត់ដឹងថាធ្វើម៉េចឯងគ្រាន់តែចង់ខ្លៅទៅជាអ្នកមានសិនណាបងប្អូនបងប្អូនមាននៅកន្លែងហ្នឹងឯងហើយអាការចង់ខ្លៅទៅជាអ្នកមាននេះខ្ញុំបញ្ជាក់ឲ្យច្បាស់ណាបងប្អូនណាគឺចង់ខ្លៅជាអ្នកមានកម្រិតណាណាគឺចង់ខ្លៅទៅជាអ្នកមានមធ្យមចង់ខ្លៅទៅជាអ្នកមានលុយច្រើនឬក៏ចង់ខ្លៅទៅជាមហាសទ្ធិអាការចង់ហ្នឹងគឺវាមានកម្រិតនៅការចង់របស់វាទៀតណានៅពេលយើងចង់ខ្លាំងគឺធ្វើឲ្យយើងមានសកម្មភាពខ្លាំង
ដល់ពេលយើងមានសកម្មភាពខ្លាំងធ្វើឲ្យយើងមានលទ្ធផលធំអញ្ចឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ខ្លាយទៅជាអ្នកមានតែងតែងតែប្រាប់ខ្លួនឯងថាខ្ញុំជាអ្នកមានអត់ណាច្អល់ខ្លួនឯងហ្មងខ្ញុំជាអ្នកមានខ្ញុំជាសទ្ធិខ្ញុំធ្លាប់ធ្វើការបណ្ដុះបណ្ដាលនឹងចែកមលែកបាទខ្ញុំធ្លាប់ធ្វើការបណ្ដុះបណ្ដាលនឹងចែកមលែកកន្លងមកអ្នកខ្លះមានផ្នែកតូចទេដែលគាត់បដិសេធគាត់ថាមិនដែលឃើញអ្នកមានណាដែលស្រែកអញ្ចឹងប្រាប់អញ្ចឹងផងបងប្អូនអរគ្នាយើងឃើញថាតើអ្នកមានគាត់ស្រួលទេជឿថាអ្នកមានស្រួលអត់មែនបងប្អូនអរគ្នាជួយឆ្លើយមើលអ្នកមានគេស្រួលទេបងប្អូនណាអាចជួយឆ្លើយបានអ្នកមានស្រួលអត់បើតាមរូបភាពដែលយើងមើលឃើញអ្នកមានពិតជាស្រួលណាអ្នកមានពិតជាអស្ចារ្យណាប៉ុន្តែអាសកម្មភាពដែលពិបាកណាសកម្មភាពដែលពិបាកដែលជួបរឿងរ៉ាវមិនចេះចប់មិនចេះហើយនៅក្នុងអាជីវកម្មមួយរហូតដល់តំមដែលឈានទៅដល់ភាពជោគជ័យនៃអាជីវកម្មនោះគឺដែលឲ្យយើងឃើញអ្នកមានដែលឲ្យយើងឃើញអត់ដែរទេអ្នកមានគេទៅឆ្លៀតគេទៅរៀនវគ្គបណ្ដុះបណ្ដាលគេវគ្គគេស្រ័យគេតាំងចិត្តគេអីទាំងអស់នោះបាទខ្ញុំធ្លាប់ឃើញអ្នកមានធ្លាប់ដឹងឲ្យធ្លាប់ឃើញអ្នកមានធំទៅរៀនវគ្គបណ្ដុះបណ្ដាលស្រែកជំទាលបាទប៉ុន្តែអាវគ្គទាំងអស់ហ្នឹងគេមិនដែលបានបញ្ចេញឲ្យយើងឃើញដល់ពេលអញ្ចឹងពេលដែលក្រោយនេះឃើញវគ្គក្មេងៗស្រែកតាំងចិត្តអីចឹងទៅយើងថាដូចឈួតអញ្ចឹងប៉ុន្តែនោះមិនមែនជារឿងឈួតទេគឺជារឿងការតាំងចិត្តដើម្បីក្លាយទៅជាអ្នកមានពិតប្រាកដបងប្អូនទាំងគ្នាកាលឆ្នាំ2006កាលឆ្នាំ2006ខ្ញុំធ្លាប់សោកគេណាបងប្អូនទាំងគ្នាធ្លាប់ដឹងហើយខ្ញុំជាអ្នកបួសរៀនហើយបួសរៀននៅក្នុងធម៌វិន័យទៀតខ្ញុំបប្រតិបត្តិតឹងរឹងណាស់អត់ពាក់តំណប់ជើងទេហើយក៏អត់កាន់លុយដែរពេលខ្ញុំសឹកលោតមកក៏អត់មានលុយមួយសេនដែរពីព្រោះតែខ្ញុំអត់កាន់លុយពេលនោះឯងដែលពេលដែលខ្ញុំរកការងារធ្វើជាភាពដែលសក្ដិសកុំបំផុតពីព្រោះតែខ្ញុំខាងវិន័យផងខ្ញុំគ្រូវិន័យផងនិយាយពីសង្រួមម៉ែសង្រួមនិយាយអញ្ចឹងសង្រួមម៉ែសង្រួមហីគឺសភាពមែនតើបាទតើណាម៉ាណាគេហៅខ្ញុំថាមនុស្សសម័យអង្គរហីបាទថ្ងៃមួយខ្ញុំចូលវគ្គបណ្ដុះបណ្ដាលដែលផ្នត់កំណត់ជោគជ័យបាទដល់ពេលចាប់ផ្ដើមចូលវគ្គបណ្ដុះបណ្ដាលទៅគេស្រែកតាំងចិត្តបងប្អូនគេសរសេរក្តីសុបិនណាគេសរសេរហើយចឹងទៅក៏ចាប់ផ្ដើមស្រែកណាខ្ញុំឈ្មោះកណានៅថ្ងៃនេះខែនេះខ្ញុំត្រូវតែរកលុយបានប្រពន្ធនេះខ្ញុំត្រូវទិញផ្ទះត្រូវជួយឲ្យម៉ែឪឪពុកម្ដាយចឹងគូស្រែកមកហើយស្រែកលឺៗនៅពេលនៅក្នុងបន្ទប់ហែកខ្ទង់30-40នាក់កណ្ដឹងបន្ទប់គេបណ្ដុះបណ្ដាលតឹងរឹងហ្នឹងណាបន្ទប់30-40នាក់ហ្នឹងគឺស្រែកគេតាំងចិត្តទាំងអស់គ្នាបងប្អូនសម្រាប់ខ្ញុំសោចមិនសោចលើអីរបៀបយើងអស់សំណោចថាដូចឈួតចឹងដូចឈួតចឹងពេលនោះឃើញខ្ញុំអត់ស្រែកអត់តាំងចិត្តអញ្ចឹងឃើញខ្ញុំញឹមរៀងសោចរបៀបយើងសោចក្នុងចិត្តហ្នឹងក៏គេសំឡុតអ្នកឯងគិតថាវគ្គបណ្ដុះបណ្ដាលហ្នឹងវគ្គលេងសោចមែនបើអ្នកឯងគិតថាវគ្គហ្នឹងលេងសោចណៃចេញដល់ពេលអញ្ចឹងគេសំឡុតគេថាឲ្យខ្ញុំអញ្ចឹងហើយមិនមែនខ្ញុំម្នាក់ឯងមានមិត្តភក្តិខ្ញុំម្នាក់ទៀតអ្នកបោះដូចគ្នាហើយសកុតសកុំដូចគ្នាចឹងយើងបោះធរវិន័យដល់ពេលចាប់ប្រាំគេស្រែកឲ្យម្ដងជា2ដងខ្ញុំអត់ចាញ់នៅញឹមឃើញគេស្រែកពេញបន្ទប់នោះដល់តហឹងមកអញ្ចឹងគេអោសខ្ញុំចាញ់មែនអោសចាញ់ហ្នឹងអង្គុយយ៉ាងខ្មាស់គេនឹងក្រៅអោសចាញ់បាទដល់ពេលអញ្ចឹងទៅខ្ញុំគិតហេតុអីបានជាអ្នកដែលបណ្ដុះបណ្ដាលហ្នឹងគាត់មិនដឹងថាគាត់អ្នកមានឡានគាត់មានលុយគាត់ធូរធារញរុំគាត់ធូរធារអាចថាមិនទៅជាសធិក៏គាត់គ្រាន់មកឲ្យជាងយើងពីព្រោះឆ្នាំ2006ហ្នឹងអ្នកមានឡានជីកណ្ដឹងឡានឡាន Tiger ក្រុមបណ្ដុះបណ្ដាលហ្នឹងឡានមកបាំងកលាស់បងប្អូនទាំងអស់គ្នាណាហើយជំនាន់នោះជីតឡានអាឆ្លាមហ្នឹងក៏ល្បីដែរបាទជីឡានឆ្លាមហ្នឹងក៏ល្បីដែរដល់ពេលយើងអស់ខ្ញុំចេញមកហ្នឹងគឺខ្ញុំកុយគិតហេតុអីបានជាគេរៀនចប់បញ្ញាបត្រក៏ដូចជាអ្នកមានហ្នឹងគេស្រែកអញ្ចឹងអញឈួតឬគេឈួតណា
អញឈ្កួតឬគេឈ្កួតពីរនាក់មិត្តភក្តិហ្នឹងលីលើលីលើខ្មាស់គេផងគេអូសចេញបងប្អូនអូខេដល់ពេលយើងចាប់ផ្ដើមគិតក្នុងចិត្តថ្ងៃក្រោយធ្វើតាមគេថ្ងៃក្រោយធ្វើតាមគេដល់ពេលចាប់ផ្ដើមចូលទៅវគ្គបណ្ដុះបណ្ដាលគេហ្នឹងបងប្អូនបាទចូលវគ្គបណ្ដុះបណ្ដាលគេលើកទី2ក៏ចាប់ផ្ដើមចូលស្រែកតាំងចិត្តខ្ញុំជោគជ័យខ្ញុំជោគជ័យស្រែកស្រែកតាំងចិត្តវាអត់អស់ពីចិត្តពីព្រោះយើងធ្លាប់តែសង្រួមកំពង់ករបស់យើងនឹងធ្លាប់ទេសនាទៅវាមួយមួយអញ្ចឹងណាហើយដល់ពេលចាប់ផ្ដើមមកចូលវគ្គគេនោះស្រែកទៅក៏ចាប់ផ្ដើមគេឌីលខ្ញុំបើសំឡេងបើសំឡេងអ្នកឯងកំសាកដោយមនុស្សស្រីអញ្ចឹងអន់ជាងមនុស្សស្រីទៀតអ្នកឯងក៏ធ្វើអីមិនចាញ់ដែរធ្វើអីក៏មិនកើតដែរតែពេលនោះដូចយកចាប់ផ្ដើមមកការតាំងចិត្តឡើងក៏ចាប់ផ្ដើមស្រែកស្រែកអត់លឺបាទស្រែកអត់លឺមកយើងអត់ទ្រលាប់បងប្អូនអាផងស្រែកឲ្យយើងណាមួយអត់ដឹងពីរបៀបស្រែកចាប់ផ្ដើមរៀនស្រែកស្រែកយូរយូរយូរទៅដូចមានអារម្មណ៍ថាដូចមានជំនឿណាមានជំនឿស្រែកយូរយូរទៅខ្ញុំលើកស្រែកបានលើខ្ញុំត្រូវតែខ្លាំងទៅជាអ្នកមានខ្ញុំតាំងចិត្តខ្ញុំត្រូវតែជួយឪពុកម្ដាយខ្ញុំខ្ញុំត្រូវតែមានឡានជិះខ្ញុំត្រូវតែមានផ្ទះនៅស្រែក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 ដល់ពេលយូរយូរទៅមានអារម្មណ៍ថាអនេះគឺជាអាចកំបាំងដែលយើងស្រែកប្រាប់ខ្លួនយើងយូរយូរទៅយើងមានជំនឿកាន់តែខ្លាំងវាអាការស្រែកហ្នឹងយើងចង់មានហ្នឹងវាដូចបញ្ចូលអាជំនឿឲ្យយើងរឹងមាំចឹងដូចបញ្ចូលយើងមិនទិញដងទិញដងទាំងទាំងអត់ដឹងខ្លួនប៉ុន្តែមុនឈានដល់ខ្ញុំរឹងមាំហ្នឹងបាទខ្ញុំរឹងមាំហ្នឹងគេដៀលហើយណាមួយនិយាយអត់ទៅខ្ញុំវាធម្មមេចាមួយរូបដែរនៅនៅលោកខ្ញុំត្រូវត្រង់ព្រះវិន័យបាទខ្ញុំបរិញ្ញវិន័យបិដកបរិញ្ញអតកថាបរិញ្ញដីកាបរិញ្ញប្រសង់ជឿនអង្គណា70អង្គម្ដងបាទជឿនម្ដងចិត្តបាទមកថ្នាក់បាទមិនមែនមកចង់និយាយចេះមកថ្នាក់ហ្នឹងគឺមិនមែនមកបន្ទប់ទេគឺមកថ្នាក់ហ្នឹងមាន3បន្ទប់បាទអញ្ចឹងគឺកម្រិត1កម្រិតថ្នាក់ទី1ទី2អញ្ចឹងយើងថាវិន័យដំបូងហ្នឹងអញ្ចឹងគឺថ្នាក់ទី1ហ្នឹងមាន3បន្ទប់វិញទី3បន្ទប់ហ្នឹងហួយច្រើនអត់មានគ្រូក៏ចំណន់ហ្នឹងហើយដល់ពេលអញ្ចឹងខ្ញុំជាគ្រូវិន័យផងដល់ពេលឲ្យមកស្រែកមកអីអាលេអាឡូអញ្ចឹងដូចជាអារម្មណ៍ថាដូចជាខុសឆ្គងខ្លាំងណាបាទប៉ុន្តែខ្ញុំគិតមួយទៀតថាវាជារឿងខ្ញុំគិតថាខុសឆ្គងដោយសារអីប្រពន្ធមិនឲ្យយើងមានទោសៈចិត្តកើតឡើងទេអញ្ចឹងដល់ពេលយើងអត់យល់អំពីទោសៈចិត្តវាត្រូវផ្ទុះស្រាយទៅជាមួយអីគឺតោសៈចិត្តវាកើតឡើងមិនឲ្យយើងទៅខឹងអន់ចិត្តជាមួយអ្នកផ្សេងប៉ុន្តែនេះគឺជាការតាំងចិត្តដ៏ក្តៅកគុកសំបីតែប្រពុតដល់ពេលសិក្សាពេលខ្លះយើងចេះប៉ុន្តែយើងអត់យល់ស៊ីជម្រៅសំបីតែប្រពុតក៏មុននឹងត្រាស់ដឹងនឹងក៏មានការតាំងចិត្តបើដើម្បីត្រាស់ជាប្រពុតទោះបីអាត្មាអញចុះផ្ទះខ្លាញ់ឡើងភ្នំភ្លើងក៏ត្រូវតែនេះក៏ត្រូវតែធ្វើឲ្យបានដែរត្រូវក៏យើងហ៊ានដែរអញ្ចឹងកាលនេះខ្ញុំមើលឃើញអូអាការស្រែកនេះគឺជាការតាំងចិត្តតាណាការស្រែកគឺជាការតាំងចិត្តដល់ពេលចាប់ប្រាំតាំងចិត្តទៅបងប្អូនអ្នកដែលស្គាល់យើងណាសោយទៀតសោយទៀតកាលនេះបើគេសោយយើងថាអូឆ្កួតបាទហើយរហូតដល់បណ្ដោះគំនិតរយៈពេល3ឆ្នាំក្រោយខ្ញុំត្រូវតែខ្លាយទៅជាម្ចាស់ក្រុមហ៊ុនណាហើយកណ្ដឹងអត់ដឹងអីប៉ុន្តែបណ្ដោះគំនិតចឹងហ្មងបងប្អូនក្នុងឆ្នាំ2006បាទខ្ញុំបណ្ដុំដារៀនខ្លាំង2006 2007នឹងឯងមរៀនអាផ្នត់កំណត់តកតងនឹងជោគជ័យនឹងអញ្ចឹងហើយបានខ្ញុំដឹងគុណវគ្គបណ្ដុំដារជោគជ័យគណៈពេលដែលមនុស្សមួយចំនួនថាអាវគ្គបណ្ដុំដារជោគជ័យប្រឆេះមនុស្សនឹងគឺពង្វក់មនុស្សនឹងគឺខ្ញុំអត់គ្រប់ត្រួតទេពីព្រោះជាការបណ្ដោះផ្នត់កំណត់ដែលពីមុនមកយើងគិតថាវាមិនអាចទេខួរក្បាលរបស់យើងវាមិនអាចទេព្រោះអីនៅក្នុងកំផតស្រូនមួយមានន័យថាធ្លាប់ដែលគ្រោះនៅសក់ស្រួលសងំយើងធ្លាប់គិតអវិជ្ជមានខ្ញុំក្រខ្ញុំមិនអាចខ្លាចជាអ្នកមានទេឪពុកម្ដាយខ្ញុំក្រសាច់ញាតិខ្ញុំក្រអាទាំងអស់ហ្នឹងវានៅក្នុងខួរក្បាលរបស់យើងហើយយើងអត់មើលឃើញពន្លឺថាយើងទៅមុខរួចសោះដល់ពេលយើងចាប់ប្រាំចូលវគ្គអញ្ចឹងអញ្ចឹងបាទយើងចូលវគ្គអញ្ចឹងអញ្ចឹងចាប់ប្រាំដូចជាដាស់ខ្លួនយើងពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យយើងមានការផ្លាស់ប្ដូរអញ្ចឹងហើយបានតាក់ទងនឹងវគ្គបណ្ដុះបណ្ដាលជោគជ័យគឺខ្ញុំនៅតែគ្រប់ត្រួតតែម្ដងខ្ញុំគ្រប់ត្រួតព្រោះខ្ញុំផ្លាស់ប្ដូរបងប្អូនពីខ្ញុំផ្លាស់ប្ដូរហើយបងប្អូនដឹងហើយខាងខ្ញុំបោះខាងលោកគ្រូបុត្រសវងមានយើងថានេះចោះខាងធម៌វិន័យនោះគឺសំឡេងទុនទុនហ្នឹងឯងដល់ពេលមកទុនមែនបងប្អូនដល់ពេលចាប់ដើមជាយើងហ្វឹកហាត់ផ្លាស់ប្ដូរ
អេយ៉ាបត់ទុនខ្លួនបាននៅតែប្រសងទេគេចិញ្ចឹមស្រាប់ទេយើងអាចធ្វើបានដែរប៉ុន្តែដល់ពេលយើងមកជាកុហកមកជាការិយាវិសនេះគឺយើងទៅតែផ្លាស់ប្ដូរទៅតាមបរិបទសង្គមបើយើងទុនយើងមួយមួយទៅមុខអត់រួចដឹកនាំគេមិនដាល់គេមិនធ្វើតាមពីព្រោះទុនវាបញ្ជាក់ថាខ្វះការជឿជាក់អញ្ចឹងហើយក៏ខ្ញុំចាប់ផ្ដើមជាយើងផ្លាស់ប្ដូរអញ្ចឹងគឺអវៈបណ្ដុះបណ្ដាជារឿងដែលសំខាន់ដែរបាទអញ្ចឹងហើយនេះបើសិនជាបងប្អូនចង់ខ្លៅទៅជាអ្នកមានត្រូវត្រាប់តាមអ្នកមានខ្ញុំធ្វើដែលគេចៃម្លេះគឺចាប់ផ្ដើមរ៉ូបឺតធីគីយូសាគីអឺគ្រូបណ្ដុះបណ្ដាផ្សេងផ្សេងទៀតនៅលើពិភពលោកអេនតូនីរ៉ូប៊ីនធ្វើការបណ្ដុះបណ្ដាលឲ្យយើងប្រាប់ស្រែកយូរយូរទៅសតិនឹងមកន័យថាខួរក្បាលរបស់យើងបាទខួរក្បាលថតតូចថតធំហ្នឹងដែលអឺសម្បជញ្ញៈនិងអនុសម្បជញ្ញៈហ្នឹងដែលការចងចាំពាក់ព័ន្ធនឹងអ្វីដែលយើងស្រែកយើងថាហ្នឹងវាដក់ជាប់ដល់ពេលដកជាប់ធ្វើឲ្យយើងការចង់បានរបស់យើងវានឹងថឹងនឹងតែម្ដងវាជាប់នៅនឹងហ្មងណាអញ្ចឹងបានធ្វើការស្រែកជាប្រចាំហើយរហូតដល់មិត្តភ័ក្ដិរិះគន់ទេសដៀសបែបសពយ៉ាងទាំងអស់ប៉ុន្តែអាទាំងអស់នោះវាធ្វើឲ្យខ្ញុំមានការតាំងចិត្តខ្លាំងជាងមុនទៅទៀតនៅពេលកាន់គេកាន់តែថាខ្ញុំកាន់តែប្រឹងគេកាន់តែថាខ្ញុំកាន់តែប្រឹងនៅក្នុងខ្ញុំឃើញឯកសារមួយគេថាបើសិនជាអ្នកមិនទាន់បានសម្រេចអ្វីទេអ្នកមិនគួរប្រកាសក្តីសប្បុរសរបស់អ្នកប្រាប់អ្នកដទៃទេនឹងខ្ញុំមើលឃើញឯកសារមួយចំនួនប៉ុន្តែសម្រាប់អ្នកខ្លះក៏មហាសទ្ធិខ្លះក៏ឲ្យយើងប្រកាសប៉ុន្តែសម្រាប់ខ្ញុំគ្រប់ត្រមនឹងលើកទឹកចិត្តឲ្យបងប្អូនយើងប្រកាសក្តីសប្បុរសដែលមាននៅក្នុងចិត្តដែលខ្លួនឯងចង់បានអីចង់ធ្វើអីទាំងឯងក្រោយសម្រាប់ខ្ញុំគេត្រូវបានមើលខុសហើយជាស្រេចកាល10ឆ្នាំមុន10ឆ្នាំ13 14ឆ្នាំមុន2006 2007 2008 2009ហ្នឹងក៏ខ្ញុំអត់ទាន់ងើបដែរពេលនោះគឺខ្ញុំស្រែកតាំងចិត្តរហូតដល់2009បងប្អូនខ្ញុំបើកក្រុមហ៊ុនខ្លួនឯងបានណា2006 2007 2008ជួបក្បាល4ឆ្នាំខ្ញុំបើកក្រុមហ៊ុនខ្លួនឯងបានពីមនុស្សដែលអត់មានចំណេះអត់មានជំនាញអីសោះបងប្អូនគឺមើលថាយើងអាចធ្វើអីបានដោយសារអីអាការតាំងចិត្តអាការស្រែកនឹងឯងហើយរហូតដល់ជំនាន់ហ្នឹងគឺអឺដល់រហូតដល់ឆ្នាំ2007 2008ឡានដែលល្បីដោយ507ឥឡូវនេះគឺឡានលុចស៊ីស300ខ្ញុំចាំយ៉ាងច្បាស់បាទលុចស៊ីស300គឺជាឡានដែលល្បីដោយសម័យដោយ507ឡើងខ្ញុំក៏តែងតែមានក្តីសប្បិនហើយក៏ថតរូបឡានហ្នឹងធ្វើជារូបថតបាទផ្ដិតដាក់តាមកប៉ាល់ពេលខ្លះខ្ញុំប្រាប់គេថាបាទពេលខ្លះខ្ញុំប្រាប់គេថានោះឡានរបស់ខ្ញុំបាទគេជិះទៅហើយអាពេលគេជិះកាត់មុខយើងណាអ្នកខ្លះក្តីស្ងៀមអ្នកខ្លះក៏សោចញឹមញឹមតែហើយអាការសោចញឹមញឹមនោះមិនមែនជាការសោចអបអសាទរអញ្ចឹងទេគឺជាការសោចបែបចំអកតើណាបងប្អូនអញ្ចឹងហើយអ្វីដែលខ្ញុំចង់ចែករំលែកជូនបងប្អូនក្នុងពេលនេះគឺផ្នត់កំណត់របស់សេដ្ឋីនិងអ្នកមានគឺគេគិតធំហើយគេអត់ខ្វល់ពីសម្ដីរបស់អ្នកដទៃប្រាប់ខ្លួនឯងថាខ្ញុំអាចធ្វើបានខ្ញុំជាសេដ្ឋីខ្ញុំជាមហាសេដ្ឋីប្រាប់អញ្ចឹងប្រាប់អញ្ចឹងកុំខ្វល់បាទនៅពេលយើងប្រាប់ខ្លួនយើងជាប្រចាំខ្ញុំជាអ្នកមានខ្ញុំជាសទ្ធិខ្ញុំជាអ្នកមានខ្ញុំជាអ្នកដឹកនាំខ្ញុំជាមនុស្សអស្ចារ្យព្រលឹមឡើងទៅមុខកញ្ចក់ញញឹមខ្ញុំជាអ្នកមានខ្ញុំជាសទ្ធិខ្ញុំជាមនុស្សអស្ចារ្យខ្ញុំជាអ្នកដឹកនាំប៉ាកែប្រាប់បែបហ្នឹងបើសិនជាបងប្អូនមិនបានគិតឲ្យស៊ីជ្រៅទេគឺថាវាជារឿងអត់ប្រយោជន៍ទេវាពាក់ព័ន្ធអីតកតងភាពមានបានគ្រាន់តែប្រាប់ប៉ុណ្្នឹងអញ្ចឹងគាត់នៅប្រាប់ប៉ុណ្ណឹងខ្លះទៅជាអ្នកមានបានអត់ទេវាជាហេតុវាជាបច្ច័យធ្វើឲ្យយើងរុញសកម្មភាពមួយទៀតអានេះគាត់នៃការគិតណានៅពេលយើងគិតបែបហ្នឹងការគិតបែបហ្នឹងកាន់តែយូរយូរទៅកាន់តែខ្លាំងខ្លាំងទៅជាហេតុធ្វើឲ្យយើងរុញសកម្មភាពរបស់យើងទៅមុខជាហេតុធ្វើឲ្យយើងរុញសកម្មភាពរបស់យើងទៅធ្វើអញ្ចឹងហើយបានមានសំណួរជាច្រើនតែងតែសួរខ្ញុំថាលោកគ្រូហេតុអីបានជាការចង់បានរបស់ខ្ញុំបានតែមួយផ្លែការចង់បានរបស់ខ្ញុំបានតែមួយរយៈពេលខ្លីអានេះគឺជាអាចកំបានគឺដោយសារតែអាការចង់បានរបស់យើងហ្នឹងណាការចង់បានរបស់យើងហ្នឹងវាស្រាលពេកនៅក្នុងខួរក្បាលវាស្រាលពេកចាបងប្អូននៅពេលណាដែលក្នុងខួរក្បាលយើងនេះមានតែពាក្យចង់ខ្លៅជាអ្នកមានមានតែពាក្យចង់ជាអ្នកជោគជ័យមានតែពាក្យថាចង់ជួយសង្គ្រោះអ្នកដទៃនោះមិនងាយដែលបងប្អូនឆាប់បាក់ទឹកចិត្តនោះមិនងាយបងប្អូនឆាប់បោះបង់នោះមិនមែនងាយ
ដូចតែខ្ញុំនិយាយថាអ្នកប្រាជ័យភិកច្រើនអាការចង់បានដូចភ្លើងច្បាំងចង់បានដល់ឆៅអត់ទេគឺដោយសារទៅវាច្បាស់ពីខាងក្នុងដូចថ្មវារឹងស្អុយវាអត់កាន់ណាបងប្អូនបញ្ចូលពេញមួយផ្លែវាឆាប់អស់តែថ្មដែលមានគុណភាពពីខាងក្នុងមកបញ្ចូលម្ដងប្រើប្រាស់បានយូរណាស់អញ្ចឹងហើយបើសិនជាបងប្អូនចង់ខ្លៅទៅជាអ្នកមានសូមប្រាប់មកខ្លួនខ្លួនឯងជារៀងរាល់ថ្ងៃខ្ញុំជាមនុស្សអស្ចារ្យខ្ញុំអាចធ្វើបានខ្ញុំចង់ខ្លៅជាអុកញ៉ាចង់ខ្លៅជាឯកឧត្តមខ្ញុំចង់ខ្លៅទៅជាប្រធានអង្គការខ្ញុំចង់ខ្លៅទៅជាអ្នកនេះខ្ញុំចង់ខ្លៅទៅជាអ្នកនោះប្រាប់ខ្លួនឯងបើម្ដងមិនមែនម្ដងទាំងអស់អញ្ចឹងបងប្អូនណាគឺបើសិនបងប្អូនចង់ខ្លៅទៅជាអីមួយហើយគឺស្រែកប្រាប់ជាប្រចាំមុននឹងចេញធ្វើការប្រាប់អូថោះឥឡូវយើងក្នុងកំឡុងនេះបងប្អូនចង់ធ្វើអីជាតកែក្រុមហ៊ុនចង់ខ្លៅជាអ្នកដឹកនាំចង់ខ្លៅជាអុកញ៉ាចង់ខ្លៅជាស្ថាបិកប្រាប់ខ្លួនឯងអញ្ចឹងអូខេខ្ញុំចង់ខ្លៅជាអ្នកដឹកនាំថ្ងៃនេះខ្ញុំទៅជាអ្នកដឹកនាំអស្ចារ្យដល់ពេលយើងប្រាប់ខ្លួនយើងជាប្រចាំអញ្ចឹងវាជាប់នៅក្នុងខួរក្បាលរបស់យើងហើយវាបានដាស់មកយើងឲ្យយើងទៅធ្វើសកម្មភាពភ្លាមភ្លាមបងបាទបងប្អូនទាំងគ្នាតែខ្ញុំធ្លាប់ធ្វើការចែកម្លែកភាពជោគជ័យនិងបរាជ័យវាមិនមែនពាក់ព័ន្ធត្រឹមតែការគិតតែប៉ុណ្្នឹងទេវាពាក់ព័ន្ធសកម្មភាពហើយសកម្មភាពនោះវាអាចពាក់ព័ន្ធនឹងការគិតវិញគឺបើសិនជាសកម្មភាពនឹងគឺយើងធ្វើខ្លាំងដោយសារការគិតចំណងរបស់យើងវាខ្លាំងអញ្ចឹងការគិតរបស់យើងតិចតិចអាចអាសកម្មភាពរបស់យើងតិចដូច្នេះហើយគឺមិនអាចបញ្ឈប់សកម្មភាពរបស់ខ្ញុំដោយសារតែខ្ញុំមានការចង់បានពិតប្រាកដបងប្អូនដែលធ្លាប់ស្គាល់ខ្ញុំកាលពី10ឆ្នាំមុនរហូតដល់ឥឡូវនេះអត់មានពេលណាដែលខ្ញុំសម្រាកនឹងធូរថយនៅក្នុងការងារទេពីព្រោះគោលដៅនឹងក្តីសម័យរបស់ខ្ញុំអត់ទាន់បានសម្រេចដូច្នេះហើយខ្ញុំមិនអាចសម្រាកបានទេមិនទាន់សម្រេចគឺមិនសម្រាកបាទអញ្ចឹងគោលដៅធំៗរបស់ខ្ញុំមួយចំនួនគឺខ្ញុំបានសម្រេចហើយទី1អ្វីដែលខ្ញុំចង់បានគឺខ្ញុំចង់មានលទ្ធភាពគ្រប់គ្រាន់សម្រាប់ចិញ្ចឹមប្រពន្ធកូនមានផ្ទះសបាយមានអាជីវកម្មមានឡានជិះនេះគឺជាអ្វីដែលជាបំណងប្រាថ្នាគ្រប់គ្នាសម្រាប់ទី1សម្រាប់ទី2គឺបន្ទាប់ពីយើងជួយខ្លួនឯងហើយគឺយើងជួយគ្រួសារណាជួយពិសេសឪពុកម្ដាយបាទខ្ញុំបានចិញ្ចឹមនិងជួយឪពុកម្ដាយតាំងពីក្នុងឆ្នាំ2010-2011រហូតដល់ឥឡូវនេះហើយបន្ទាប់មកក៏បានធ្វើផ្ទះសម្បែងជូនគាត់បាទហើយនឹងចិញ្ចឹមគាត់រហូតដល់ចាស់ចុងក្រោយទៀតបាទអញ្ចឹងនេះគឺជាអ្វីដែលជាក្តីសុបិនរបស់ខ្ញុំបន្ទាប់មកទៀតគឺខ្ញុំត្រូវតែរៀបចំបើកក្រុមហ៊ុនយ៉ាងណាក៏ដោយបណ្ដោះបណ្ដាលឲ្យប្រជាជនខ្ញុំមានការងារធ្វើទទួលបានចំណេះដឹងអភិវឌ្ឍខ្លួនទៅជាតកែក្រុមហ៊ុនទៅជាម្ចាស់ក្រុមហ៊ុននេះខ្ញុំបានកំពុងតែធ្វើហើយនៅក្តីសបិនជាច្រើនទៀតដែលខ្ញុំត្រូវធ្វើដើម្បីជួយសាសនាបាទបើកសមាគមខ្ញុំត្រូវបើកសមាគមតាក់ទងនឹងជួយទៅដល់អ្នកក្រីក្របាទចាស់ជរាជនពិការទៀតអាទាំងអស់នេះគឺសុទ្ធតែជាអ្វីដែលជាក្តីសបិនរបស់ខ្ញុំដែលជាប់នៅក្នុងខួរក្បាលរហូតដូច្នេះហើយគឺមិនអាចធ្វើឲ្យខ្ញុំបាក់អសកម្មភាពបានទេសម្រាប់បងប្អូនអរគ្នាគិតមើលថាតាសប្ងៃនេះបងប្អូនកាចង់បានចង់ជោគជ័យដល់កម្រិតណាឬក៏ចង់បានស្រាលស្រាលទេបើចង់បានស្រាលស្រាលទេបងប្អូនកុំសង្ឃឹមថាបងប្អូននឹងជោគជ័យ 100% បើយើងតាំងចិត្ត 100% នោះយើងនឹងជោគជ័យ 100% ទោះបីមិន 100% ក៏គៀក 100% ដែរតែបើសិនជាយើងការតាំងចិត្តរបស់យើងវាខ្សោយក៏វាធ្លាក់មកតាមនឹងអញ្ចឹងធ្វើម៉េចដើម្បីឲ្យយើងអាចរឹងមាំរហូតដល់សម្រេចគោលដៅរបស់យើងក្នុងរយៈពេល5ឆ្នាំ10ឆ្នាំដូចខ្ញុំលើកឡើងខាងដើមដាក់ផែនការហើយចង់បានវាឲ្យច្បាស់អាជីវកម្មដែលបងប្អូនមានរອບសពថ្ងៃតូចហ្នឹងគឺត្រូវគិតយ៉ាងម៉េចពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យធំការងារដែលបងប្អូនកំពុងធ្វើសពថ្ងៃគឺប្រឹងប្រែងធ្វើឲ្យពីតំណែងតូចទៅតំណែងធំណាគឺពីសមត្ថភាពតិចទៅជាសមត្ថភាពខ្លាំងអានេះគឺជាអ្វីដែលត្រូវធ្វើប៉ុន្តែតាមរយៈបទពិសោធន៍ដែលខ្ញុំធ្លាប់ដឹកនាំរອບឆ្នាំនេះខ្ញុំជួបផ្ទាល់ណាខ្ញុំជួបផ្ទាល់គឺការគិតស្រាស្រាលដល់ពេលអញ្ចឹងបន្តទៀតដើម្បីធ្វើឲ្យមានឆន្ទៈគឺទោះតែគេខលហៅគេជំរុញគេដាស់តឿនតែសម្រាប់ខ្ញុំអត់ចាំបាច់ណាដាស់តឿនខ្ញុំដឹងច្បាស់ខ្លួនឯងហ្មងតាំងពីដើមមកគឺតាំងពីសិក្សារៀនសូត្រនៅសាលាបាទមិនងាយឪពុកម្ដាយខ្ញុំជំរុញខ្ញុំឲ្យប្រឹងប្រែងរៀនសូត្រដែរដោយសារអីអាការចង់របស់យើងវាចង់ពិតប្រាកដយើងចង់ខ្លាំងបាទនៅពេលយើងមានចំណងខ្លាំងធ្វើឲ្យយើងមានសកម្មភាពខ្លាំងហើយដល់ពេលយើងមានសកម្មភាពខ្លាំងក៏ធ្វើឲ្យមានលទ្ធផលធំបាទអញ្ចឹងហើយអ្វីដែលបងប្អូនត្រូវធ្វើ
ការគិតធំរៀបចំក្តីសបិននេះគឺជាអ្វីដែលសទ្ធិគាត់ធ្វើបន្តមកទៀតសកម្មភាពណាសកម្មភាពដែលបងប្អូនត្រូវធ្វើគឺជាសកម្មភាពមួយដែលឆ្លាតប្រកបដោយភាពឆ្លាតវៃណាបាទអញ្ចឹងបងប្អូនត្រូវធ្វើម៉េចការបែងចែកពេលវេលាជារឿងដែលសំខាន់ការរៀបចំស្គិតយោជារឿងដែលសំខាន់សម្រាប់ជីវិតរបស់បងប្អូនយើងម្នាក់ម្នាក់អញ្ចឹងគឺបន្ទាប់ពីយើងចង់ហើយរៀបចំផែនការដើម្បីធ្វើអញ្ចឹងសប្តាហ៍ថ្ងៃនេះបងប្អូនធ្វើបែបពេញចិត្តហើយនៅបើសិនជាអត់តាន់ពេញចិត្តទេផ្លាស់ប្ដូរភ្លាមហើយមនុស្សជាទូទៅអត់ព្យាយាមប្ដូរទម្លាប់ទេប៉ុន្តែចង់បានលទ្ធផលថ្មីចង់បានលទ្ធផលថ្មីប៉ុន្តែអត់ដូរទម្លាប់នោះវាមិនជារឿងដែលមិនអាចទៅរួចជារឿងដែលមិនអាចទៅរួចប្ដូរលទ្ធផលតើតែប្ដូរសកម្មភាពដីស្រែមួយហ្នឹងយើងស្ទងស្រូវយើងនឹងបានស្រូវឆ្នាំណាស្ទងឆ្នាំនឹងស្ទងស្រូវស្រែនឹងផ្ដល់ស្រូវឲ្យឆ្នាំនឹងស្ទងស្រូវឆ្នាំនឹងផ្ដល់ស្រូវឲ្យស្រែនឹងផ្ដល់ស្រូវឲ្យតែបើសិនជាយើងដូរពីស្រូវស្រែនឹងយើងដាំឈូកវិញដូរដាំឈូកនឹងបានផលឈូកយ៉ាងណាមិញសម្រាប់យើងដូចគ្នាយើងចង់បានលទ្ធផលថ្មីលុះណាតែយើងធ្វើសកម្មភាពថ្មីអញ្ចឹងអ្វីដែលខ្ញុំធ្វើការចែកម្លែកនេះបើសិនជាកន្លងមកបងប្អូនមិនបានគិតដូចខ្ញុំចែកម្លែកទេចាប់ផ្ដើមធ្វើឡើងវិញណាចាប់ផ្ដើមធ្វើឡើងវិញគឺគិតធំចង់បានខ្លាំងហើយធ្វើសកម្មភាពឲ្យខ្លាំងនោះគឺបងប្អូននឹងមានការផ្លាស់ប្ដូរហើយហើយបើសិនជាអត់មានលទ្ធផលហើយបងប្អូនយើងអត់ផ្ដូរសកម្មភាពហើយនៅដដែលជីវិតគ្មានន័យហើយក៏គ្មានតម្លៃសម្រាប់ខ្លួនឯងដែរអត់លុយចាយអត់បាយស៊ីនៅដដែលអត់មានឡានជិះអត់មានផ្ទះនៅដដែលទេអញ្ចឹងគឺលុះណាតែផ្លាស់ប្ដូរណាហើយចាំមើលតែផ្លាស់ប្ដូរមានការលំបាកអីមានការជួយចាប់ហើយណាគឺខ្លោមកធ្លាប់ដេកច្រើនណាធ្លាប់ដេកច្រើនធ្លាប់ស៊ីច្រើនដេក8 9ម៉ោងហើយសារនេះគិតឡើងវិញមើលថាអ្នកមានគេដេកប៉ុន្មានម៉ោងអ្នកមានយ៉ាងច្រើនដេក6ម៉ោងអ្នកមានគេដេក6ម៉ោងអញ្ចឹងសួរថាតើចង់ខ្លាយជាអ្នកមានឬចង់ខ្លាយជាសទ្ធិបើសិនជាចង់ខ្លាយជាសទ្ធិដេកចន្លោះ4ម៉ោងទៅ5ម៉ោងហ្នឹងសទ្ធិបាទអញ្ចឹងតែកន្លងមកជាទូទៅយើងដេក8ម៉ោងណា8ម៉ោងយ៉ាងតិចនឹង7ម៉ោង7 8ម៉ោងគឺអ្នកក្រហើយ7 8ម៉ោងអ្នកក្របាទអញ្ចឹងគឺបើចង់ខ្លាយជាអ្នកមានគឺដេក6ម៉ោងប៉ុន្តែមិនមែនសេរីដេកតែ6ម៉ោងហើយសោះពេលវេលាខ្ជះខ្ជាយទេណាមិនមែនដើម្បីខ្លាយជាអ្នកមានសេរីដេក6ម៉ោងហើយខ្ជិលធ្វើការក៏អត់ដែរនៅក្នុងនោះគឺលោកដាក់ថាដើម្បីខ្លាយជាមហាសទ្ធិគឺដេក4ម៉ោងទៅ4ទៅ5ម៉ោងមហាសទ្ធិដេក4ម៉ោងទៅ5ម៉ោងហើយស្រាប់តែយើងអត់ធ្វើអីនៅដេកសេរីដេកតែ4ម៉ោងម៉ោង1ដេកម៉ោង1គេងម៉ោង4ក្រោកហើយអត់ធ្វើអីទេអាហ្នឹងអាលាយដែរចង់បញ្ជាក់ថាពួកគាត់អត់មានពេលវេលានៅក្នុងការសម្រាកច្រើនទេតែពួកគាត់សួរថាធ្វើការច្រើនរហូតអញ្ចឹងវាមានតម្លៃស្អីវាមានន័យអីពួកគាត់ធ្វើលក្ខណៈ hobby គឺជាអ្នកលក្ខណៈសบายសบายលក្ខណៈដូចហ្គេមអញ្ចឹងបាទគឺលេគាត់ធ្វើរហូតដល់ជាលក្ខណៈទៅជាហ្គេមគាត់សบายនៅក្នុងការងារហ្នឹងគឺលែងមានអារម្មណ៍ហត់នឿយហើយបាទដូចបារានប៊ូហ្វេដូចមហាសិទ្ធិពិភពលោកធំធំគឺគាត់ធ្វើការច្រើនជាង15 16ម៉ោងក្នុងមួយថ្ងៃបាទគាត់ធ្វើ15 16ម៉ោងក្នុងមួយថ្ងៃសម្រាប់បងប្អូនយើងវិញតើធ្វើការប៉ុន្មានម៉ោងក្នុងមួយថ្ងៃណាគេសទ្ធិគេអ្នកមានគេធ្វើការច្រើនជាង10ម៉ោង2 10ម៉ោងឡើងណាក្នុងមួយថ្ងៃណាតែដល់ពេលយើងអ្នកក្រយើងធ្វើតែ6ម៉ោងធ្វើតែ8ម៉ោងយ៉ាងច្រើន10ម៉ោងម្ដងកាលអញ្ចឹងហើយអ្វីខ្ញុំធ្វើការចែកម្លែកនេះគឺបើសិនជាបងប្អូនប្រឹងប្រែងហើយល្អហើយអូខេមិនចាំបាច់ធ្វើតាមទេតែបើសិនជាគិតថាអ្វីដែលខ្ញុំធ្វើការចែកម្លែកនេះវាជាដំណើររបស់សទ្ធិជាផ្នត់កំណត់របស់សទ្ធិវាជាអេរិយាបទរបស់សទ្ធិបងប្អូនត្រូវផ្លាស់ប្ដូរតែបើចង់ផ្លាស់ជាសទ្ធិអត់មានបញ្ញាបខំទេវាជាជំរើសរបស់បងប្អូនអរគ្នាបាទប៉ុន្តែអ្វីខ្ញុំចែកម្លែកនេះគឺជាអ្វីដែលខ្ញុំបានដើរមកហើយព្រោះខ្ញុំអាចនិយាយថាខ្ញុំជាមនុស្សដែលមានគំរូជាច្រើនដែរសម្រាប់យុវជនជំនាន់ក្រោយដែលខ្ញុំដល់ថ្ងៃនេះគឺខ្ញុំផ្ដើមចេញពីការតស៊ូប្រឹងប្រែងពីបាត់ដៃតទេបាទដែលការប្រឹងប្រែងនោះវាអាចបានពឹងផ្អែកទៅលើតកូល
អត់បានពឹងផ្អែកទៅលើខ្សែណាការមានបានទាំងអស់នេះវាអត់មានតកតងខ្សែរយៈទេគឺវាពាក់ព័ន្ធនឹងការប្រឹងប្រែងមានគោលដៅមានឆន្ទៈទំនាក់ទំនងល្អនៅក្នុងសង្គមនឹងតែម្ដងបាទសប្ដាហ៍នេះបងប្អូនអរគ្នាអត់មានថាខ្សែរយៈណាចាំបានតែមានទេគឺបងប្អូនមើលសង្គម Facebook ជារាល់ថ្ងៃនេះអ្នកខ្លះក្រអ្នកខ្លះពិបាកពីមុនមក3ឆ្នាំ4ឆ្នាំមុន5ឆ្នាំមុនគាត់ពិបាកណាតែឥឡូវនេះគឺអ្នកខ្លះគាត់សល់ផ្ទះ2 3កន្លែងគាត់សល់ឡាន2 3គ្រឿងគាត់មានអាជីវកម្មក្នុងដៃដែលសតតែប្រភពចេញពីកូនអ្នកក្រអ្នកពិបាកបងប្អូនគិតមើលអញ្ចឹងគឺទាំងអស់ហ្នឹងមិនមែនជារឿងចៃដន្យទេហើយមិនមែនជាពឿងប្រេងវាសនាទេវាជារឿងការប្រឹងប្រែងយ៉ាងពិតប្រាកដដូចខ្ញុំធ្លាប់បានដាក់ថាអ្នកជោគជ័យជឿទៅលើការប្រឹងប្រែងតែអ្នកក្រគេជឿទៅលើវាសនាពេលខ្លះខ្លួនឯងធ្វើមិនបានធ្វើមិនតន់អស់ចិត្តផងពេលខ្លះធ្វើមិនតន់អស់ចិត្តផងប្រាប់ថាម៉េចនិស្ស័យឯងបានតែប៉ុណ្្នឹងគ្មាននិស្ស័យខ្លៃជាអ្នកមានដឹងគេទេណែគ្មានសំណាងដេកផ្ទះថ្មទេអានោះមិនតន់ធ្វើផងគិតអញ្ចឹងបាត់ហើយណាណែមិនតន់ធ្វើផងគិតអញ្ចឹងបាត់អូខេអញ្ចឹងហើយការប្រឹងប្រែងណាវាជាផ្លូវដែលធ្វើឲ្យយើងជោគជ័យការប្រឹងប្រែងប្រកបដោយភាពឆ្លាតវៃការប្រឹងប្រែងប្រកបដោយបញ្ញាអានេះទើបធ្វើឲ្យយើងក្លាយទៅជាអ្នកមានពិតប្រាកដអញ្ចឹងសម្រាប់ខ្ញុំគ្រប់មុខវិជ្ជាគ្រប់ចំណេះដឹងខ្ញុំតែងតែប្រឹងប្រែងសាវជ្រាវពីព្រោះខ្ញុំបានជឿទៅលើការប្រឹងប្រែងនិងការសាវជ្រាវខ្ញុំអត់ជឿលើព្រេងវាសនាផងព្រោះខ្ញុំកើតក្នុងតកោក្រីក្រស្រែចំការបាទការខ្ញុំនៅពីតូចដូចខ្ញុំធ្លាប់បានចែកម្លែកក៏ដូចជាសារព័ត៌មានមួយចំនួនចុះផ្សាយហើយគឺខ្ញុំធ្លាប់ញ៉ាំបាយជាមួយក្ដួយខ្ញុំធ្លាប់ញ៉ាំបាយជាមួយនឹងពោតក្រហមពោតសណាធ្លាប់ដាច់បាយដាច់ទឹកតែរៀនគ្មានលុយចាយជាងការអត់ណាអត់ដើរជាមួយមិត្តភក្តិទេបាទខ្មាស់គេអីចឹងជាដើមទាំងអស់ហ្នឹងគឺឆ្លងកាត់បាទរហូតដល់ខ្ញុំមកនៅវត្តណាមកនៅវត្តតស៊ូប្រឹងប្រែងសពបែបសពយ៉ាងទាំងអស់បាទអញ្ចឹងហើយគឺខ្ញុំចង់លើកទឹកចិត្តបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងតែពិបាកដែលកំពុងតែក្រអត់ទាន់មានផ្ទះនៅអត់ទាន់មានលុយចាយគ្រប់គ្រាន់គឺកុំអស់សង្ឃឹមប្រាប់ខ្លួនឯងជាប្រចាំខ្ញុំទៅខ្ញុំជាអ្នកមានណាខ្ញុំលើកទឹកចិត្តបងប្អូនទាំងអស់គឺប្រឹងប្រែងហើយមួយទៀតអ្វីដែលខ្ញុំចង់បញ្ជាក់ជូនបងប្អូនការសេពគប់ជារឿងសំខាន់ណាការសេពគប់ជារឿងសំខាន់ណាខ្ញុំបានស្ដាប់មហាសទ្ធិមរុគាត់និយាយថាបើចង់ខ្លាយជាអ្នកមានកុំដើរជាមួយអ្នកក្របើចង់ខ្លាយទៅជាអ្នកមានត្រូវដើរជាមួយអ្នកមានកន្លែងនេះគឺបងប្អូនយើងមួយចំនួននៅមានការអន់ចិត្តហើយគាត់មិនសូវយល់ដល់ពេលនិយាយបែបនេះគាត់និយាយថាដូចមានការរើសអើងចង់ខ្លាយជាអ្នកមានណាចង់ខ្លាយទៅជាអ្នកមានកុំដើរជាមួយអ្នកក្រចង់ខ្លាយជាអ្នកមានត្រូវដើរជាមួយអ្នកមានបញ្ហាទី1ណាបញ្ហាទី1គាត់ថារើសអើងមិនរើសអើងទេបញ្ជាក់ណាគឺមិនរើសអើងទេក្រនតែយើងមិនបានសែបគប់ផ្នត់គណិតការគិតដោយអ្នកក្រអញ្ចឹងបងប្អូនអរគ្នាបើខ្ញុំចង់សួរថាបើយើងចង់ខ្លាយជាគ្រូបង្រៀនឬក៏យើងចង់ចេះភាសាអង់គ្លេសចាស់ឧទាហរណ៍បងប្អូនត្រូវដើរជាមួយអ្នកចេះបារាំងបងប្អូនត្រូវនៅជាមួយអ្នកចេះថៃឬក៏បងប្អូនត្រូវតែទៅនៅសេបគប់ជាមួយនឹងអ្នកចេះអង់គ្លេសសម្រាប់បងប្អូនដែលចង់ចេះអង់គ្លេសគឺប្រកាសណាស់ថាត្រូវតែទៅនៅឬក៏បង្កើតភាពស្និទ្ធស្នាលជាមួយអ្នកចេះអង់គ្លេសពីព្រោះដើម្បីបានប្រាក់ធីជាមួយពីព្រោះដើម្បីបានសួរជាមួយអ្នកចេះអង់គ្លេសដូចគ្នាដែរបើសិនជាយើងជាអ្នកក្រហើយយើងនៅជាមួយអ្នកក្រដូចគ្នាវាមានន័យថាយើងដូចយើងចង់រៀនចេះអង់គ្លេសយើងនៅជាមួយអ្នកចេះបារាំងនោះឯងវាអត់ទទួលបានអីពីព្រោះអ្នកចេះបារាំងមិនអាចជួយភាសាអង់គ្លេសយើងបានណាពីព្រោះអ្នកក្រនឹងមិនអាចជួយយើងបានណាមិនអាចប្រាប់ពីកលិះដើម្បីធ្វើឲ្យយើងខ្លាចជាអ្នកមានណាប៉ុន្តែសួរថាស្អប់អ្នកក្រទេ No អត់ស្អប់ទេនៅឲ្យគៀកជាមួយអ្នកមានដើម្បីថ្ងៃក្រោយយើងជួយគាត់ឬក៏បបួលគាត់ឲ្យមកនៅជាមួយអ្នកមានដល់ពេលកន្លែងហ្នឹងសួរមកតង់ទៀតធ្វើម៉េចបើយើងអាចតំណងជាមួយអ្នកមានបានធ្វើអ្នកមានរាប់អានជាមួយយើងបើយើងជាអ្នកក្រអូខេអានេះមកតង់ទៀតណាអូខេខ្ញុំចង់បញ្ជាក់ចេះបងប្អូន
ដើម្បីឲ្យយើងអាចតំណងរាប់អានជាមួយអ្នកមានអត់ពិបាកសោះអត់ពិបាកទេទី1អានេះខ្ញុំយើងផ្នែកកំណត់ណាគិតបែបអ្នកមានណាទី1អានសភៅសភៅសូត្រតែសភៅនោះគឺជាអ្វីសភៅគឺជាសម្ដីនិងជាកំណត់ជាបទពិសោធន៍របស់អ្នកមានដូច្នេះហើយគឺត្រូវតែអានសភៅព្រោះនេះអាចសរសេរសភៅបានគឺសិតតអ្នកមានបទពិសោធន៍ហើយអ្នកមានហើយទី2ទៅជួបគ្រូមេអ្នកមានចែកម្លែកមានចូលសិក្ខាសាលាម្ដងម្ដាលហ្នឹងឯងចូលសិក្ខាសាលានេះអានេះក៏ជាវិធីដែលយើងអាចទៅជួបអ្នកមានដែរទៅធ្វើការជាមួយអ្នកមានបាទទៅធ្វើការជាមួយអ្នកមានទៅជាកូនចៅគេនឹងរៀនបានពីតកែត្រូវអត់ខ្លាំងហ្នឹងបាទអញ្ចឹងបងប្អូនអរគ្នាការសែបគប់ការរាប់អានមិត្តជារឿងដែលសំខាន់ណាបើយើងរាប់អានមិត្តខុសយើងក្រយើងរាប់អានមិត្តត្រូវយើងមានការរាប់អានការសែបគប់មិត្តត្រូវគេឲ្យតម្លៃថាជីវិតរបស់យើងជោគជ័យ 50% ការរាប់អានមិត្តត្រូវគឺធ្វើឲ្យជីវិតរបស់យើងជោគជ័យ 50% បងប្អូនបាទអញ្ចឹងបងប្អូនមើលមួយទៀតអ្នកដែលជក់គ្រឿងញៀនអ្នកឈានទៅដល់ការជក់គ្រឿងញៀនបានដោយសារដើរតាមអ្នកណាមិនដើរតាមជាមួយអ្នកជក់ហើយដំបូងឡើយមិនហ៊ានដាក់ច្រើនទេអត់ហ៊ានដាក់ច្រើនទេតិចសិនសាក់សិនយូរយូរនឹងញៀនអញ្ចឹងបើសិនជាមនុស្សនោះអត់ទាន់បានញៀនសោះណាអត់ទាន់បានជក់គ្រឿងញៀនទេតែបើសិនយើងយកម្នាក់នឹងទៅបួសលោកឲ្យមកនៅវត្តបងប្អូនគាត់ថាអ្នកនឹងញៀនទេគឺអត់ទេអញ្ចឹងហើយការសែបគប់ជារឿងដែលសំខាន់មែនតើបងប្អូនក៏ធ្លាប់លើរឿងនិទាននេះដែររឿងនិទានសត្វសេកបាទកូនសត្វសេកមកគូដែលនៅសំបុកបន្ទាប់ពីមានខ្ចប់ភ្ជុះមកមេធំមកភ្លៀងភ្ជុះមកមេធំមកក៏ធ្វើឲ្យសត្វសេកទាំងពីរហ្នឹងបាទសត្វសេកសោមទាំងពីរហ្នឹងក៏ធ្លាក់មកខ្យល់ដោយសារតែខ្យល់ព្យុះខ្លាំងនោះវាធ្វើឲ្យគួចប៉ាងទៅទីតាំងផ្សេងផ្សេងគ្នាបាទដល់ពេលសេកមួយនោះក៏បានប៉ាងបាទទៅកាន់តំបន់ប្លុកចៅបាទហើយក៏ចៅយកទៅយកសេកទៅចិញ្ចឹមសេកមួយទៀតក៏ប៉ាងទៅកាន់កន្លែងតាបោះក៏តាបោះយកទៅចិញ្ចឹមដូចគ្នានៅពេលដែលសេកនោះលឺតែចៅរៀបចំកម្រងលួចលឺតែលួចលឺតែប្លន់លួចប្លន់ទៅលួចនេះប្លន់នោះលួចនេះលឺប្លន់នោះអញ្ចឹងដល់ពេលសត្វសេកហ្នឹងគឺលួចប្លន់លួចប្លន់ណាសត្វសេកហ្នឹងលឺតែពាក្យលួចនិងប្លន់ណាលួចប្លន់លួចប្លន់បាទដល់ពេលចាប់ប្រាំសេកមួយទៀតទៅនៅជាមួយតាបោះសេកតាបោះមានការអប់រំនិយាយពាក្យជាកតិបណ្ឌិតឃើញទេបងប្អូនអញ្ចឹងសេកពីរហ្នឹងកើតក្នុងសំបុកតែមួយតែទទួលបានគំនិតផ្សេងគ្នាគំនិតមួយសាហាវដោយសារទៅប្លុកចោលគំនិតមួយជាបណ្ឌិតដោយសារតែនៅជាមួយតាបោះអប់រំយ៉ាងណាមិញដូចគ្នាយើងអាចថាជាមួយមិត្តភក្តិរបស់យើងគឺផ្នែកគំនិតស្តៀងគ្នាក្រដូចគ្នាពិបាកចិត្តដូចគ្នាប៉ុន្តែបើសិនជាយើងនៅតែបន្តជាមួយនឹងអ្នកអត់ដូចគ្នាយើងនឹងអត់មានលទ្ធផលល្អទេតែបើសិនជាយើងបានទៅសេពគប់ជាមួយអ្នកមានដើរគៀកជាមួយអ្នកមានពេលនោះយើងនឹងផ្លាស់ប្ដូរផ្នត់កំណត់យើងនឹងផ្លាស់ប្ដូរផ្នត់កំណត់បងប្អូនអរគ្នាកាលឆ្នាំ2006ខ្ញុំបានធ្វើការជាអ្នកបោះជួលកុំព្យូទ័របន្តមកខ្ញុំក៏បានបង្រៀនកុំព្យូទ័រនិងទៅជាអ្នករដ្ឋប្រធានរដ្ឋបាលក្នុងដើមឆ្នាំ2007ខ្ញុំជាអ្នកបកប្រែឯកសារថៃបកប្រែអភិធម្មបងប្អូនជាកាពីអភិធម្មថៃមកខ្មែរបាទជាភាសាខ្មែរពេលនោះខ្ញុំអត់មានកំណត់ជាអ្នកដកស៊ីទេដោយសារតែខ្ញុំសែគប់ជាមួយតែអ្នកធ្វើការថ្ងៃមួយខ្ញុំបានធ្វើចូលសិក្ខាសាលាអំពីផ្នត់កំណត់អ្នកមាននិងផ្នត់កំណត់អ្នកក្រពេលនោះឯងគឺជាពេលដែលខ្ញុំបានផ្លាស់ប្ដូរការសែគប់ដែរខ្ញុំចង់ខ្លាយជាអ្នករកស៊ីដូច្នេះហើយខ្ញុំត្រូវតែស្វែងរកអ្នករកស៊ីបាទស្វែងរកអ្នករកស៊ីដល់ពេលអញ្ចឹងខ្ញុំទៅជួបអ្នករកស៊ីគេនិយាយអំពីលុយពាន់ម៉ឺនចំណូលគេបាទមានលុយពាន់លុយម៉ឺនដុល្លារដល់ពេលយើងចាប់រាមសែបគប់ជាមួយអ្នកធ្វើការគេនិយាយអំពីប្រាក់ខែ100 200 300
ដល់ពេលអញ្ចឹងបងប្អូនអរគ្នានៅពេលដែលយើងបានសេបគប់ជាមួយអ្នកធ្វើការគេនិយាយតែប្រាក់ខែផ្នែកកំណត់យើងគឺរកតែប្រាក់ខែធ្វើម៉េចប្រឹងប្រែងធ្វើការងារឲ្យមានប្រាក់ខែច្រើនដល់ពេលយើងទៅជួបជាមួយអ្នករកស៊ីគេនិយាយអំពីតំណែងយកមកអញ្ចេះយកមកអញ្ចោះចំណេញអញ្ចេះចំណេញអញ្ចោះមួយខែចំណេញប្រមាណ $1,000វាខុសគ្នាយូរយូរទៅខ្ញុំស្ដាប់អាផ្នែកកំណត់អ្នករកស៊ីទៅវាចូលខួរក្បាលទៅរហូតដល់ខ្ញុំធ្វើការងារអូខេក្នុងជីវិតរបស់ខ្ញុំមកធ្វើការនៅភ្នំពេញនេះគឺអត់យូរបងប្អូនអត់ដល់2ឆ្នាំខ្ញុំក៏ជិញរៀនរកស៊ីបាទរៀនរកស៊ីនៅឆ្នាំ2008នឹងខ្ញុំចាប់ដើមលក់ខោអាវ2006នឹងខ្ញុំធ្វើការងារគេនោះដល់2007បាទដល់ពេលចាប់ដើម2008ខ្ញុំលក់ដំបងឡើយលក់ស្បែកជើងមករោងចក្របន្ទាប់មកទៅលក់ខោអាវរៀនរកស៊ីហ្មងរហូតដល់ចេះតែអាប់ក្រេតខ្លួនឯងទៅអភិវឌ្ឍខ្លួនឯងរហូតដល់ជាការបើកក្រុមហ៊ុនបាទរហូតដល់ឥឡូវនេះយើងចេះបើកក្រុមហ៊ុនបានធំធាត់2 3ក្រុមហ៊ុន3 4ក្រុមហ៊ុនអញ្ចឹងទៅនេះគឺជាការចាប់ផ្ដើមរបស់ខ្ញុំបាទហើយមិនមែនជារឿងចៃដន្យហើយមិនមែនជារឿងដែលយើងមានខ្សែហោណានោះទេអត់ទេរហូតដល់បងប្អូនយើងមួយចំនួនក៏រិះគន់ក៏បដិសេធដែរខាងអុកញ៉ាអ្នកមានឥឡូវឲ្យតែមានតិចប្រាប់ថាខ្លួនឯងក្រអរេអត់មានតកែប្រែប្រវត្តិសាស្ត្រហ្នឹងអញ្ចឹងហើយបានបងប្អូនធ្លាប់ឃើញហើយនៅក្នុង Facebook របស់ខ្ញុំនៅក្នុង Page របស់ខ្ញុំខ្ញុំតែងតែផុសរូបរបស់ខ្ញុំតាំងពីដើមមកវាជាការពិតពីព្រោះខ្ញុំធ្វើអីដល់ភាពមត់ចត់របស់ខ្ញុំរូបភាពរបស់ខ្ញុំតាំងពី10ឆ្នាំមុនជាង10ឆ្នាំមុនខ្ញុំរក្សារហូតពីព្រោះជាភាពជូរចត់របស់ខ្ញុំជាការតស៊ូរបស់ខ្ញុំពិតប្រាកដបាទអូខេអញ្ចឹងសម្រាប់ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាផ្ដាល់នៅជំនឿឲ្យខ្លួនឯងហើយប្រាប់ខ្លួនឯងថាខ្លួនឯងជាអ្នកមានជាសទ្ធិគឺតកូលយើងគ្រួសារយើងបងប្អូនយើងយ៉ាងម៉េចកុំខ្វល់សំខាន់ខ្វល់ថាពីម៉ោងនេះទៅពីពេលនេះទៅយើងខ្ញុំត្រូវទៅជាមនុស្សខ្លាំងខ្ញុំត្រូវទៅជាមនុស្សអស្ចារ្យបើសិនជាបងប្អូនតាំងចិត្តអញ្ចឹងហើយប្រឹងប្រែងអញ្ចឹងរយៈពេល5ឆ្នាំក្រោយជីវិតរបស់បងប្អូនផ្លាស់ប្ដូរ180ដឺក្រេផ្លាស់ប្ដូរ180ដឺក្រេ10ឆ្នាំក្រោយនឹង380ដឺក្រេបាទនេះគឺជាការពិតបងប្អូនណាហើយសម័យនេះបងប្អូនគឺជាសម័យនៃការកូពីចំណងកូពីផាស់មកសម័យនេះកូពីផាស់ពីមុនមកបើដោយសារតែយើងអត់មានប្រព័ន្ធសង្គមតំណែងតំណងអីល្អយើងពិបាកនៅក្នុងការជួបជុំពិបាកនឹងការសួរអ្នកប្រាជ្ញដើម្បីចង់ដឹងចំណេះដឹងអីមួយសួរអ្នកប្រាជ្ញបងប្អូនត្រូវចំណាយពេលរាប់ខែឬក៏តំណែងតំណងមិនត្រូវតែមានបងប្អូនខ្សែរយៈបានអាចរៀនបានពីអ្នកបកែតែឥឡូវនេះអត់ទេបងប្អូនវាយតែ YouTubeបងប្អូនចង់ជួបអ្នកចេះកម្រិតណាក៏មានដែរចង់ជួបអ្នកណាចង់មាន idol ណាហើយវិធីសាស្ត្រគេរកស៊ីអីគេធ្វើម៉េចគឺនៅក្នុង YouTube មាន Google មាន YouTube មាន Google រៀនបានទាំងអស់បងប្អូនណាបាទអញ្ចឹងហើយគឺថ្ងៃនេះខ្ញុំអត់ចែកម្លេចយូរទេគឺប៉ុណ្្នឹងបាទអញ្ចឹងគឺលើកទឹកចិត្តឲ្យបងប្អូនយើងរៀបប៉ុណ្្នឹងសិនណារៀបផែនការប៉ុណ្្នឹងហើយចាំខ្ញុំនឹងបកធ្វើការបកស្រាយសំណួរជូនបងប្អូនទៅពេលបងប្អូនអនុវត្តជួបបញ្ហាបាទអញ្ចឹងគឺអ្វីដែលខ្ញុំចង់លើកទឹកចិត្តឲ្យបងប្អូនគឺការគិតរបស់បងប្អូនឲ្យមុតស្រួចនៅអ្វីដែលបងប្អូនចង់បានហើយស្រែកប្រាប់ខ្លួនឯងជាប្រចាំតែខ្លួនឯងអស់ចាមុននឹងចេញធ្វើការមុននឹងចេញទៅធ្វើស្អីប្រាប់ខ្លួនឯងថាអាចធ្វើបានហើយបន្តមកសកម្មភាពបងប្អូនឲ្យមុតស្រួចនៅក្នុងការងារជាប្រចាំហើយត្រូវមានភាពឆ្លាតវៃនៅក្នុងអាជីវកម្មឬក៏ការងារដែលបងប្អូនយើងកំពុងធ្វើអ្នកខ្លះធ្វើការងារ5ឆ្នាំចេញមកបើកការរកស៊ីអ្នកខ្លះធ្វើការងារ5ឆ្នាំចេញមកធ្វើខ្ញុំគេដដែលវាអញ្ចឹងគឺតកតងនឹងការគិតនឹងហ្មងបាទអូខេអញ្ចឹងថ្ងៃនេះខ្ញុំធ្វើការចែកមេលីប៉ុណ្ណឹងជូនបងប្អូនហើយថ្ងៃនេះក៏អរគុណច្រើនសម្រាប់ការចូលរួមបងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាវីដេអូមួយនេះនឹងជាប្រយោជន៍ច្រើនដល់បងប្អូនទាំងអស់គ្នាហើយអាចយកទៅ apply ដើម្បីអភិវឌ្ឍខ្លួនឯងឲ្យល្អប្រសើរជាងមុនបាទអញ្ចឹងជូនពរបងប្អូនទាំងអស់គ្នាជោគជ័យបាទអរគុណ